3. មេរៀនទី3. What do you do, Amber? តើអ្នកធ្វើការអ្វី, Amber? I'm a chef. ខ្ញុំជាចុងភៅ. Oh, do you like Cambodian food? Oh, តើអ្នកចូលចិត្តហូបខ្មែរទេ? I love it. ខ្ញុំចូលចិត្តវា. Me too, try this. ខ្ញុំចង់សាកវា. What is it? តើនេះជាអ្វី? Name. It's very nice. វាឆ្ងាញ់ណាស់. I want to try more Cambodian food. ខ្ញុំចង់សាកម្ហូបខ្មែរម្ដងទៀត. Great. ល្អខ្លាំងណាស់. Unit 3. មេរៀនទី3. What do you do, Amber? តើអ្នកធ្វើការអ្វី, Amber?I'm a chef. ខ្ញុំជាចុងភៅ. Oh, do you like Cambodian food? Oh, តើអ្នកចូលចិត្តម្ហូបខ្មែរទេ? I love it. ខ្ញុំចូលចិត្តវា. Me too, try this. ខ្ញុំក៏ដូចគ្នាដែរ. សាកមួយនេះមើល. What is it? តើនេះជាអ្វី? Name. It's very nice. វាឆ្ងាញ់ណាស់. I want to try more Cambodian food. ខ្ញុំចង់សាកម្ហូបខ្មែរម្ដងទៀត. Great. ល្អខ្លាំងណាស់. Thank you. Thank you.